សិក្រៃជួនដំណឹងរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលេខ085កោចបសជណស្ដីពីការបិទផ្សាយបញ្ជីបោះឆ្នោតដំងងនិងបញ្ជីឈ្មោះអ្នកបោះឆ្នោតដែលនឹងត្រូវលុបចេញពីបញ្ជីបោះឆ្នោតគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬហៅថាកោចបសូមជំរាបជូនដំណឹងដល់ប្រជាពលរដ្ឋខ្មែរដែលបានចោះឈ្មោះបោះឆ្នោតរួចហើយអញ្ជើញទៅពិនិត្យមើលឈ្មោះរបស់ខ្លួន ក្នុងបញ្ជីបោះឆ្នោតដំងងនិងបញ្ជីឈ្មោះអ្នកបោះឆ្នោតដែលនឹងត្រូវលុបចេញពីបញ្ជីបោះឆ្នោតដែលត្រូវបិទផ្សាយនៅថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2023ការបិទផ្សាយបញ្ជីបោះឆ្នោតដំងងនិងបញ្ជីឈ្មោះអ្នកបោះឆ្នោតដែលនឹងត្រូវលុបចេញពីបញ្ជីបោះឆ្នោតមានគោលបំណងឲ្យប្រជាពលរដ្ឋអញ្ជើញទៅពិនិត្យផ្ទាងផ្ទងឈ្មោះនិងតិនន័យផ្សេងៗរបស់ខ្លួនក្នុងបញ្ជីបោះឆ្នោត ប្រមទាំងអាចសូមការដម្រូវតាមរយៈការប្តឹងតវ៉ាឬនឹងប្តឹងជំទាស់ជនណាក៏ដោយមានសិទ្ធិប្តឹងតវ៉ាឬនឹងប្តឹងជំទាស់ជាលិខិតអសោះតកតងនឹងបេឝឆ្នោតដំបងនៅបេឝជីឈ្មោះអ្នកបេឝឆ្នោតដែលនឹងត្រូវលុបចោលពីបេឝជីបេឝឆ្នោតទៅក្រុមប្រឹក្សាឃុំសង្កាត់ក្នុងរយៈពេល5ថ្ងៃយ៉ាងយូរបន្ទាប់ពីថ្ងៃបិទផ្សាយថ្ងៃទី2ខែធ្នូឆ្នាំ2023ជាថ្ងៃចុងក្រោយ ចំណុច1ការបដិងតវ៉ាអាចមានធ្វើឡើងអំពីការបាត់ឈ្មោះរបស់អ្នកបោះឆ្នោតឬមានឈ្មោះក្នុងបញ្ជីបោះឆ្នោតប៉ុន្តែក៏ត្រាមមិនច្បាស់លាស់នៅទៅន័យពាក់ពាន់ឬព័រមីនដែលគាត់បានផ្ដលឲ្យឬត្រូវបានកោជោបលុបឈ្មោះមិនត្រឹមត្រូវចំណុច2ការបដិងចំទាស់អាចធ្វើឡើងចំពោះបុគ្គលណាម្នាក់មានឈ្មោះក្នុងបញ្ជីបោះឆ្នោតដំង ប៉ុន្តែជននោះមិនមានលក្ខខណ្ឌគ្រប់គ្រាន់ដើម្បីមានឈ្មោះក្នុងបញ្ជីបោះឆ្នោតនឹងចំពោះជនណាម្នាក់ដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតច្រើនជាងមួយកន្លែងបញ្ជីបោះឆ្នោតដំងងនិងបញ្ជីឈ្មោះអ្នកបោះឆ្នោតដែលនឹងត្រូវលុបចេញពីបញ្ជីបោះឆ្នោតមានបတ်ផ្សាយនៅតាមសាលាឃុំសង្កាត់និងនៅទីតាំងណាមួយក្នុងឃុំសង្កាត់ទូទាំងប្រទេសព្រមទាំងមានការផ្សព្វផ្សាយតាមគេហទំព័ររបស់កលជោបោ ដោយមានអាស័យដ្ឋាន waterlist.naj.go.kh ឬចោររកតាមកម្មវិធីទូរគមនាគមន៍ FNECKH អាស្រ័យហេតុនេះសូមបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ដែលបានចោះឈ្មោះបោះឆ្នោតរួចហើយអញ្ជើញទៅពិនិត្យមើលឈ្មោះរបស់ខ្លួនក្នុងបញ្ជីបោះឆ្នោតដំងងនិងបញ្ជីឈ្មោះអ្នកបោះឆ្នោតដែលនឹងត្រូវលុបចេញពីបញ្ជីបោះឆ្នោតឲ្យបានគ្រប់គ្រគ្រប់គ្នាកុំបៃអខាន ធ្វើនៅថ្ងៃសុក្រ13កើតខែអាសត់ឆ្នាំថោះបัญចស័កពុទ្ធសករាជ2567រាជធានីភ្នំពេញថ្ងៃទី27ខែតុលាឆ្នាំ2023ជួសគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រធានហត្ថលេខានិងត្រាអយុធមប្រាជ័ន